អ្នកដែលមានឡាន Triton ដូចខ្ញុំដែលចង់ផ្លាស់ប្ដូរសម្លេងឡានហើយជន់ទៅមានលក្ខណៈធូរជើងហើយមានសម្លេងពងសម្ាំងតិចៗចូលក្នុងកាប៊ីនឡានហ្នឹងឥឡូវតោះយើងទៅមើលវីដេអូទាំងអស់គ្នាបាទខ្ញុំបានចូលទៅឆែកមើលនៅលើបណ្ដាញសង្គមដើម្បីស្វែងរកការ៉ាសណាមួយដែលមានទំនុកចិត្តធ្វើការផ្លាស់ប្ដូរកំពុងសម្រាប់រថយន្តរបស់ខ្ញុំហើយជាក់ស្ដែងខ្ញុំក៏ចាប់អារម្មណ៍ទៅលើ DC Custom ហើយខ្ញុំក៏សម្រេចចិត្តជ្រើសរើសយកការ៉ាសមួយនេះធ្វើការផ្លាស់ប្ដូរបំពង់សម្ាំងរថយន្តរបស់ខ្ញុំហេតុផលដែលខ្ញុំសម្រេចចិត្តជ្រើសរើសយកការ៉ាសមួយនេះដោយសារការ៉ាសមួយនេះជាការ៉ាសមួយដែលមានទំនួលខុសត្រូវសេវាកម្មជួសជុលសេវាកម្មដំឡើងនឹងគឺគាត់យកចិត្តទុកដាក់ហើយជាពិសេសគឺខាងបុគ្គលិកគាត់នឹងគឺបានផ្ដល់យោបល់ក៏ដូចជាការប្រឹក្សាយោបល់ឲ្យខ្ញុំបានយ៉ាងល្អហើយខ្ញុំក៏សម្រេចចិត្តទទួលយកសេវាកម្មនេះតែម្ដងចំណុចនេះខ្ញុំសូមបើកវងកញ្ចក់តិចខ្ញុំមិនមានបានទទួលផលប្រយោជន៍អ្វីពីហាងទាំងអស់សម្រាប់ខ្ញុំគឺជាអ្នកដែលឆ្លៃរថយន្តអញ្ចឹងមុននឹងខ្ញុំសម្រេចចិត្តទទួលយកសេវាកម្មពីការ៉ាសណាមួយឬហាងណាមួយគឺខ្ញុំមានការប្រៀបព្រៀនដ៏ល្អជាទីបំផុតមុនខ្ញុំសម្រេចចិត្តជ្រើសរើសយកការ៉ាសឬក៏ហាងនោះដើម្បីធ្វើការជួសជុលក៏ដូចជាការផ្ដល់សេវាកម្មផ្សេងតោះឥឡូវកុំឲ្យខាតពេលយូរយើងចូលមកមើលបច្ចេកទេសជាងក្នុងការតម្លើងពងសម្ាំងនេះជា Mitsubishi Triton របស់ខ្ញុំឆ្នាំ2021ហើយខ្ញុំធ្វើការផ្លាស់ប្ដូរសម្ាំង full system បាទមានន័យថាខ្ញុំធ្វើការផ្លាស់ប្ដូរសំបុកឃ្មុំស៊ីនខ្ញុំចេញហើយយកបំពង់សម្ាំងនិងសំបុកឃ្មុំស៊ីនរបស់ខ្ញុំនឹងយកទៅទុកផ្ទះដោយជំនួសមកវិញនៅបំពង់សម្ាំងលេងនេះជាកន្ទុយសម្ាំងរបស់ខ្ញុំដែលខ្ញុំបានជ្រើសរើសហើយខ្ញុំតម្លើង2នៅផ្នែកខាងស្ដាំខាងក្រោយហ្នឹងគឺដាក់ភ្លោះតែម្ដងចំពោះការតម្លើងរបស់ជាហ្នឹងគាត់បានដោះសំបុកឃ្មុំខ្ញុំស៊ីនហើយជំនួសដោយបំពង់សម្ាំងថ្មីរត់ពី turbo រហូតទៅដល់ផ្នែកខាងក្រោយនៃរថយន្តហើយការរត់ហ្នឹងគឺខ្ញុំសូមអំពើឲ្យគាត់ហ្នឹងរត់តាមលំនាំស៊ីនបានន័យថាបំពង់សម្ាំងស៊ីនរត់មិនគឺរត់ដូចបំពង់សម្ាំងស៊ីនខ្ញុំហើយខុសត្រង់ថាខាងក្រោយហ្នឹងគឺខ្ញុំយកភ្លោះចេញមកផ្នែកខាងស្ដាំនៃរថយន្តមុនដំបូងខ្ញុំចង់រត់ពីពាក់កណ្ដាលទេខ្ញុំចង់រក្សាទុកនៅសំបុកឃ្មុំស៊ីនហើយខ្ញុំក៏បានជជែកជាមួយនឹងអ្នកបច្ចេកទេសនៅក្នុងហាងហ្នឹងគាត់ក៏ណែនាំឲ្យខ្ញុំហ្នឹងរត់ពី turbo មកធ្វើបែបហ្នឹងវាអាចឲ្យយើងឡានរបស់យើងហ្នឹងកាន់ performance ហើយសំឡេងក៏វាលឺជាងមុនបន្តិចដែរហើយម្យ៉ាងទៀតវាជួយបន្ថែមសម្រស់នៃរថយន្តហើយខ្ញុំបានប្រាប់គាត់ជំរាបទៅគាត់ថាចំពោះសំឡេងខ្ញុំអត់ចង់ឲ្យលឺខ្លាំងរហូតដល់រំខានគេទេខ្ញុំសូមឲ្យធ្វើម៉េចឲ្យវាជន់ទៅធូរជាងមុនហើយសំឡេងហ្នឹងបើវាមិនអាចសំឡេងដូចបំពង់សម្ាំងស៊ីនយើងទេក៏ប៉ុន្តែវាលឺក៏លឺចោះក៏សូមកុំរំខានអ្នកដទៃហើយបើសំដៅសួរថាចង់ហេតុអីក៏ខ្ញុំចូលចិត្តដោះសំបុកឃ្មុំស៊ីនចេញអញ្ចឹងចម្លើយគឺងាយយល់ទេបាទគឺដោយសារខ្ញុំចង់កើន performance នៃរថយន្តហើយម្យ៉ាងវិញទៀតប្រព័ន្ធសម្ាំងរថយន្តម៉ាស៊ូតគឺមកស្មុគស្មាញដោយប្រព័ន្ធសម្ាំងរថយន្តសាំងទេអានេះជាសម្ដីរបស់អ្នកបច្ចេកទេសក្រាស់មួយហ្នឹងគាត់បានប្រាប់ខ្ញុំអញ្ចឹងកន្លែងនេះគឺជាងកំពុងតែលោតិចហើយកន្លែងកែងហ្នឹងវាត្រូវលំអិតតិចដោយសារខ្លាចកន្លែងខ្លះវាមានខ្យល់ចេញខ្យល់ចូលមិនល្អអញ្ចឹងគាត់ក៏ផ្សារយកជាប់បន្តិចហើយគាត់ដោះចេញហើយគាត់ផ្សារយកជាប់តែម្ដងតិចទៀតនៅវីដេអូនឹងបង្ហាញអ្នកទាំងអស់គ្នាថាគាត់ផ្សាររបៀបម៉េចហើយបើសួរថាការតម្លើងយូរអត់ប្រើរយៈពេលប៉ុន្មានខ្ញុំថាយូរដោយសារយើងរត់ពីបំពង់ពី turbo មកអញ្ចឹងហើយខ្ញុំបានយកឡានខ្ញុំទៅដាក់នៅការ៉ាសហ្នឹងតាំងពីម៉ោង 8 ព្រឹករហូតដល់ 6 ល្ងាចបានឡានខ្ញុំរួចរាល់វាចំណាយពេល 10 ម៉ោងក្នុងការតម្លើងហ្នឹងDidn't think you'd come today. Nothing like spinning your wheels forever. Finally driving away. So light up a fire, strike up the band. Yeah, it's all gonna be okay. Cause now I'm cooking. Yeah, now I'm cooking. I thought from the second. កន្លែងនេះក៏បានដោះចេញហើយគាត់យកមកផ្សារជុំវិញផ្សារឲ្យជាប់ធ្វើមិនក៏ដោយក៏ឲ្យមានខ្យល់ចេញចូលហើយកន្លែងនេះខ្ញុំឆ្ងល់ដែរថាចូលបើយើងផ្សារទៅវាមានប្រហោងឲ្យមួយសម្រាប់ខ្យល់ចេញអញ្ចឹងទៅវាអត់ចិត្តអញ្ចឹងណាហើយទៅពេលខ្ញុំដើរទៅមើលបានខ្ញុំឃើញថាគាត់ផ្សារចូលរបស់គាត់មែន Cooking. Oh, come on.
looking good. Nothing like a little energy to keep the world spinning like it should. So light up the fire, strike up the band, just like you knew I would. Cause now we're cooking. Now we're cooking. ចំពោះវីដេអូហ្នឹងគឺជិតចប់ហើយបាទយើងមិននិយាយរឿងតម្លៃតិចចំពោះតម្លៃហ្នឹងវាមានទៅតាមប្រភេទនៃការកម្មង់របស់យើងអញ្ចឹងណាហើយតម្លៃខ្លែងគាត់ហ្នឹងមានចាប់ពី350ដល់600 700តាមទំហំការងារដែលយើងកម្មង់គាត់ចំពោះការតម្លើង full system ដូចខ្ញុំរត់ពី turbo មកវាអាចអស់ច្រើនតិចខ្ញុំមកបានថតវីដេអូឡានខ្ញុំមុនពេលដែលខ្ញុំដូរសម្ាំងតែសារមែនតែនទៅខ្ញុំអត់មានកម្រងថាដូរទេខ្ញុំថាអាទិត្យក្រោយមកខ្ញុំយកទៅដូរតែថ្ងៃនោះវាអំណោយផលដោយសារយើងអត់ត្រូវការប្រើប្រាស់ឡានអញ្ចឹងយើងក៏យកឡានទៅដាក់នៅกระดาษទៅពីព្រោះការដំឡើងកំពង់សម្ាំងហ្នឹងវាត្រូវយកឡានទៅដាក់នៅទុកនៅกระดาษហើយថ្ងៃហ្នឹងខ្ញុំអត់ត្រូវការប្រើឡានខ្ញុំក៏ដាក់ទៅហើយក៏ភ្លេចរឿងថតវីដេអូមុនពេលតម្លើងហ្នឹងទៅនេះគឺជារូបរាងសម្ាំងឡានដែលខ្ញុំបានកំងគាត់កំងខាងការ៉ាស់ហើយឡានខ្ញុំរួចរាល់ហើយតែខ្ញុំអត់បានថតនៅបាតឡានទេតែសារថ្ងៃនោះវាយប់ហើយម៉ោង6ជាងហើយតោះឥឡូវហ្នឹងយើងទៅស្ដាប់សម្លេងទាំងអស់គ្នាតើសម្លេងសម្ាំងក្រោយពេលដូរហ្នឹងវាលឺយ៉ាងម៉េចបាទ Now we're cooking. Now we're cooking. Whoa, yeah. Now we're cooking. Now we're cooking.